When reality hits you, you will be aware of what you have. You can't be too confident and dare to love someone at that time because you just saw that she or he is not going to walk away. But when you always treat her or him close, not putting him or her first, break her trust and make him or her feel insecure mostly, start not to spend time or ignore her or him too many times. Finally, she or he will start prioritizing herself or himself first. She or he seems different than before. She or he is used to learning to be more independent without you. She or he start recovering herself again. Start enjoy her new hobby, realize her was or he was by fulfilling her or his dream alone and decide to end the relationship. It was because you changed her or him from the person who want nothing more than to be there for you, and loving you was the only way she or he could. The person who see your flaw by below them as my as your strength. The person that you should have but doesn't. The person who still can't bring herself or himself to hate you even though sometimes you probably deserve it. But now, she or he is starting not to love you anymore. And one day, you gonna want her or him back. ថ្ងៃណាមួយអ្នកនឹងចង់បាននាងត្រឡប់មកវិញនៅពេលដែលការពិតមកដល់អ្នកនឹងបានដឹងខ្លួនយ៉ាងច្បាស់អំពីអ្វីដែលអ្នកធ្លាប់មានអ្នកអាចមានទំនុកចិត្តខ្លាំងពេកហើយក៏ហ៊ានបាត់បង់នរណាម្នាក់នៅពេលនោះពីព្រោះអ្នកគិតថានាងឬគាត់នឹងមិនដើរចេញប៉ុន្តែនៅពេលដែលអ្នកតែងតែមិនអើពើមិនយកចិត្តទុកដាក់បំផ្លាញការទុកចិត្តនឹងធ្វើឲ្យនាងឬគាត់មានអារម្មណ៍ថាគ្មានសមត្ថភាពច្រើនទីបំផុតនាងឬគាត់នឹងចាប់ផ្ដើមផ្ដល់អត្ថភាពដល់ខ្លួនឯងជាងមុនដោយហាក់ដូចជាខុសពីមុនពីព្រោះតែនាងឬគាត់ចាប់ផ្ដើមស្គាល់នឹងភាពឯករាជ្យជាងមុនដែលគ្មានអ្នកនាងឬគាត់ចាប់ផ្ដើមស្វែងយល់ពីខ្លួនឯងម្ដងទៀតចាប់ផ្ដើមរីករាយជាមួយចំណូលចិត្តថ្មីដឹងពីតម្លៃខ្លួនឯងដែលបំពេញក្តីស្រមៃរបស់គាត់ដោយនាងតែម្នាក់ឯងហើយសម្រេចចិត្តបញ្ចប់ទំនាក់ទំនងនេះវាគឺដោយសារតែអ្នកបានផ្លាស់ប្ដូរនាងឬគាត់ពីមនុស្សដែលមិនចង់បានអ្វីក្រៅពីនៅទីនោះសម្រាប់អ្នកនិងស្រឡាញ់អ្នកព្រោះតែវាគឺជាវិធីតែមួយគត់ដែលនាងឬគាត់អាចធ្វើបានពីអ្នកដែលមើលឃើញកំហុសរបស់អ្នកប៉ុន្តែនៅតែឲ្យតម្លៃព្រោះវាជាចំណុចខ្លាំងរបស់អ្នកពីបុគ្គលដែលអ្នកគួរមានប៉ុន្តែបែរជាមិនអាចមានពីមនុស្សដែលនៅតែមិនអាចធ្វើឲ្យខ្លួនឯងស្អប់អ្នកទោះបីជាពេលខ្លះអ្នកគួរតែស័ក្តិសមនឹងទទួលបានវាក៏ដោយប៉ុន្តែនៅពេលនេះនាងឬគាត់ចាប់ផ្ដើមលែងស្រឡាញ់អ្នកទៀតហើយ